ឃើញមកឯងឃើញតែដៃឯងខោខ្លួនឯងណាឯងបងដកឲ្យបានអង្គុយបកអញ្ចឹងអូគេដកផ្សេងអញ្ចឹងយកមកបោះមកតាមម៉ូអូពេលបោះឲ្យយើងកាត់អញ្ចឹងឲ្យស្អាតណាមកឡូម៉ាកឹមណាស់ហើយឥឡូវយើងធ្វើឲ្យស្អាតចឹងណា